ពីឆ្នាំ1995មានភូមិមួយដែលនៅដាច់ស្រយាលពីគេឈ្មោះថាភូមិនិមិត្តដោយនៅក្នុងរយៈពេលឆ្នាំនោះប្រជាជនពុំសូវមានសុខសប្បាយដូចជាសពថ្ងៃនេះឡើយហើយពុំមានអ្វីធ្វើដំណើរដូចជាម៉ូតូឡាននិងរបស់ទំនើបដូចសពថ្ងៃនេះឡើយមានបុរសម្នាក់ឈ្មោះថាពូឆុំមានម៉ូតូកញ្ចាស់មួយដែលបានបន្សល់ទុកតាំងពីជំនាន់ដូនតារបស់គាត់ពីមុនមកដោយភូមិនិមិត្តនៅឆ្ងាយដាច់ស្រយាលពីផ្លូវធំហើយពិបាកក្នុងការធ្វើដំណើរនៅពេលដែលអ្នកមកពីចម្ងាយឬមកពីទីក្រុងគឺឆ្ងាយក្នុងការធ្វើដំណើរពូឆុំគាត់ក៏មានគំនិតចាំដប់ម៉ួយនៅឯសាលាឆោទៀនខាងមុខផ្លូវចូលភូមិហើយនៅក្បែរសាលាឆោទៀននោះមានដើមពោធិ៍ដ៏ធំមួយដែលពេលថ្ងៃអ្នកដំណើរកាត់តាមផ្លូវនោះតែងតែជ្រកនៅក្រោមដើមពោធិ៍និងនៅក្នុងសាលាឆោទៀននោះតែបើយើងមើលពីចម្ងាយដើមពោធិ៍នោះគួរឲ្យខ្លាចខ្លាំងណាស់ស្ងាត់ជ្រងំខ្យល់បក់ប៉ះស្លឹកឈើរោកគួរឲ្យព្រឺសម្បុរជារៀងរាល់ថ្ងៃពូឆុំតែងតែចាំដឹកម៉ួយចូលភូមិឬក៏ទៅរំលងភូមិមួយទៀតនៅឯសាលាឆោទៀននោះថ្ងៃមួយនោះពូឆុំពុំមានម៉ួយដឹកចូលភូមិដូចសពមួយដងសោះហើយថ្ងៃក៏បាក់រសៀលម៉ោងប្រហែលជា5ល្ងាចថ្ងៃរៀបលេខពូឆុំរៀបនឹងឡើងម៉ូតូត្រឡប់មកផ្ទះវិញចែកដល់ពេលនោះស្រាប់តែមានឡានឈ្នួលមួយមកឈប់នៅក្បែរសាលាឆោទៀននោះហើយឡាននោះពុំមានភ្ញៀវច្រើននោះទេគាត់សម្លឹងទៅឡាននោះឃើញមានតែតាចាស់ម្នាក់ប៉ុណ្ណោះដែលកាន់បង្វិចហើយចុះពីលើឡានពេលដែលចុះពីលើឡានរួចតាចាស់នោះបានបោយដៃហៅពូឆុំឲ្យពូឆុំដឹកគាត់ទៅភូមិពេលនោះពូឆុំសប្បាយចិត្តយ៉ាងខ្លាំងដោយព្រោះគាត់ពុំមានម៉ួយដឹកតាំងពីព្រឹកមកពេលគាត់និយាយថ្លៃត្រូវគ្នាហើយពូឆុំក៏បានឲ្យតាចាស់ម្នាក់នោះឡើងជិះម៉ូតូឌុបរបស់គាត់ហើយគាត់ក៏ចាប់ផ្ដើមដឹកតានោះចូលទៅក្នុងភូមិពូឆុំក៏បាននិយាយលេងសួរពីនេះពីនោះជាមួយនឹងតាចាស់ម្នាក់នោះជាហូរហែប្រហែលជាមួយស្របក់ក្រោយមកពូឆុំក៏បានធ្វើដំណើរកាត់ភូមិរបស់គាត់ពេលនោះថ្ងៃលិចបាត់ទៅហើយដោយមើលឃើញគ្នាស្រមោលតែប៉ុណ្ណោះមានអ្នកស្រុកបងប្អូនមួយចំនួនស្រែកសួរពីនេះពីនោះហើយក៏ឆ្ងល់ថាហេតុអីបានជាពូឆុំថ្ងៃនេះនៅយប់ម្ល៉េះហើយគាត់និយាយជាមួយអ្នកណាបើម៉ូតូគាត់ឃើញតែគាត់ជិះម្នាក់ឯងដូច្នេះមួយរំពេចនោះស្រាប់តែគាត់ជិះដល់មុខផ្ទះរបស់គាត់ប្រពន្ធគាត់ក៏ស្រែកសួរថាតើគាត់ជិះម៉ូតូទៅណាទាំងយប់បានមិនចូលផ្ទះដូច្នេះបានជាគេនាំគ្នាសួរគាត់ដូច្នេះពីព្រោះគេមើលមិនឃើញតាចាស់ម្នាក់នោះឡើយគឺគេមើលឃើញតែពូឆុំម្នាក់គត់ពេលដែលពូឆុំជិះផុតភូមិរបស់គាត់ទៅគាត់ឃើញមានផ្លូវដែលគាត់កំពុងធ្វើដំណើរស្អាតមានព្រៃឈើស្ងាត់ជ្រងំហើយមានផ្ទះល្អស្អាតនៅអមសងខាងផ្លូវគាត់បាននិយាយជាមួយតាចាស់នោះថាផ្ទះនេះភូមិនេះហេតុអីក៏គាត់មិនដែលមកដល់ហើយភូមិនេះផ្ទះហើយនឹងផ្លូវស្អាតមែនទែនមួយស្របក់ក្រោយមកតាចាស់ម្នាក់នោះបានប្រាប់ទៅពូឆុំថាឲ្យពូឆុំឈប់នៅផ្ទះខាងមុខដែលមានដើមពោធិ៍នៅពីមុខពូឆុំក៏បានជន់ហ្វ្រាំងម៉ូតូរបស់គាត់ឈប់តិចរហូតដល់ក្រោមដើមឈើនៅខាងមុខផ្ទះនោះហើយតាចាស់នោះក៏បានប្រាប់ពូឆុំថាឲ្យគាត់ចាំនៅទីនេះគាត់នឹងចូលទៅយកលុយឲ្យថ្លៃម៉ូតូឌុបនៅពេលតាចាស់ម្នាក់នោះចូលយកលុយឲ្យពូឆុំហើយគាត់ក៏បានខាត់ពូឆុំឲ្យនៅពិសាបាយជាមួយគ្នាដល់យប់ណាស់ហើយពូឆុំប្រកែកព្រោះផ្ទះគាត់ពុំមានអ្នកណានៅគឺមានតែប្រពន្ធគាត់ម្នាក់គត់ពេលនោះពូឆុំក៏បានទាញម៉ូតូរបស់គាត់ត្រឡប់មកក្រោយវិញ
នៅពេលដែលគាត់ទាញម៉ូតូត្រឡប់មកក្រោយវិញគឺទាញពុំរួចសោះនៅពេលដែលគាត់ក្រឡេកមើលជុំវិញខ្លួនគឺពុំមែនជាភូមិនោះឡើយហើយក៏ពុំមែននៅលើផ្លូវនោះដែរគឺគាត់ហើយនឹងម៉ូតូរបស់គាត់គឺនៅលើចុងឫស្សីអាវមួកខោរបស់គាត់ត្រូវបានដាច់រលាត់ដោយបន្លាឫស្សីគាត់ភ័យយ៉ាងខ្លាំងសក់គាត់បះឡើងជ្រោមគាត់ក៏ស្រែកឡើងញ័រមាត់ឲ្យគេជួយគាត់ផងចែកដនពេលនោះម៉ោងប្រហែលជា7 យប់ដោយមានអ្នកភូមិចេញមករកត្រីរកសត្វផ្សេងគេក៏បានបញ្ចាំងភ្លើងទៅចំសំឡេងដែលពូឈុំស្រែកពេលនោះគេក៏នាំគ្នារត់ទៅក្បែរគុម្ពឫស្សីនោះដែលមានពោពេញទៅដោយបន្លាដុះយ៉ាងក្រាស់ហើយគេម្នាក់លាន់មាត់ថាហេតុអីបានជាពូឈុំនឹងម៉ូតូទៅនៅលើគុម្ពឫស្សីនោះហើយថែមទាំងដាច់រលាត់រយះខោអាវនិងសាច់ស្បែកទៀតផងពេលនោះពូឈុំភ័យយ៉ាងខ្លាំងស្រែកផងយំផងទាំងញ័រមាត់ទៅត្រើតដើម្បីឲ្យគេជួយគាត់ពេលនោះអ្នកភូមិក៏បានរត់ទៅហៅគ្នាមកដើម្បីត្រួសត្រាយឫស្សីនោះដើម្បីយកពូឈុំចុះអ្នកភូមិដែលមានកម្លាំងខ្លាំងប្រហែលជា 4-10 នាក់ត្រាយគុំឫស្សីនោះស្ទើរតែមួយកំណាត់យប់ទម្រាំតែយកពូឈុំចុះបាននៅពេលដែលគេយកពូឈុំចុះដល់ដីហើយពេលនោះពូឈុំភ័យញ័រស្ទើរតែទន់ខ្លួនអស់ទៅហើយពួកគេក៏បានដឹកពូឈុំយកមកផ្ទះវិញហើយពូឈុំក៏បានរៀបរាប់ពីដំណើររឿងដែលគាត់ដឹកម៉ួយហើយមកជាប់នៅលើគុម្ពឫស្សីនេះហើយអ្នកស្រុកអ្នកភូមិក៏បានគិតថានោះគឺជាខ្មោចលងដែលនាំគាត់ឲ្យមកជាប់លើគុម្ពឫស្សីនោះចាប់តាំងពីថ្ងៃនោះមកពូឈុំគាត់ពុំបានទៅចាំដឹកម៉ួយនៅឯខ្ទមនោះទៀតឡើយហើយនៅព្រៃឫស្សីដែលគាត់បានជាប់នោះក៏ពុំមានអ្នកស្រុកអ្នកភូមិណាហ៊ានទៅក្បែរទៀតដែរសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននៅរឿងថ្មីប្លែកបន្តទៀត